សូមជម្រាបសួរបងប្អូនទាំងអស់គ្នាជាទីគោរពថ្ងៃនេះខ្ញុំធ្វើវីដេអូបង្ហាញរថយន្តប្រភេទអាជីវកម្មមួយគ្រឿងអឺ Starex បងប្អូន Starex សម្រាប់បងប្អូនដែលនិយមតម្រូវការ Starex ដែលត្រូវការយកទៅដឹកអាជីវកម្មបាទហើយបានចាប់ភួយអឺដឹកនំដឹកអីលក់ហ្នឹងបាទមុងភួយខ្នើយជាដើមហ្នឹងត្រូវហើយហើយដឹកសិស្សដឹកអីហ្នឹងបាន គ្រប់តម្រូវការឡាននេះខ្ញុំលក់តម្លៃធូរថ្លៃជូនបងប្អូនប្រើប្រាស់តែ2990ទេតម្លៃលក់បងប្អូនបាទហើយឯកសារយើងគ្រប់គ្រាន់ទាំងអស់មានម៉ាស៊ីនត្រជាក់ទៀតបាទហើយសម្បកអីថ្មីថ្មីហើយសាក់ស៊ីអីស្អាតទេបងប្អូនឡាននេះបាទសម្បកថ្មីមែនទែនបងប្អូននេះបាទអឺប្រភេទឡានលេខដៃបាទម៉ាស៊ីនធំប៉ុងធំហើយទឹកថ្នាំស្អាតមែនទែន តែខ្ញុំបិទថ្មីបាទហើយឡាននេះយើងកៅអីមានគ្រប់តែខ្ញុំដោះចេញដើម្បីសម្អាតចេញនេះផ្នែកខាងក្នុងបងប្អូនមានសភាពស្រស់ស្អាតបែបហ្នឹងបាទសញ្ជាក់មានឡាននេះបាទសាក់ស៊ីអីអីវ៉ាន់ស្អាតទេបងប្អូនមើលនេះបាទស្អាតភ្លឹងហ្មងបាទវាមកល្មមទទួលយកបានតម្លៃប៉ុណ្ណឹងបងប្អូនបាទបាទអីនៅនៅពិសេសមែនទែន បញ្ជាក់កៅអីមានកៅអីមានណាបងប្អូនដោយសារតែខ្ញុំសម្អាតលាងទឹកខ្ញុំដោះកៅអីចេញបាទបាទនេះផ្នែកខាងក្នុង ហើយទៀតជាមួយខ្ញុំដាក់ឲ្យបងប្អូនមើលផ្នែកខាងក្រោមបាទកញ្ចក់វានៅកណ្ដាលការអស់បាទនេះផ្នែកខាងក្រោយ ហើយភ្លើងភ្លឺច្បាស់គ្រប់គ្រាន់បាទបងប្អូនមានឡានអីត្រូវដោះដូរໄວដូរបានបាទគ្រប់ទំហំតម្រូវការបងប្អូនបានបាទហើយហ្នឹងហើយនេះបងប្អូនស្អាតអញ្ចឹងបាទវាមានសភាពល្អប្រសើរមែនទែនឡាននេះអត់មានកន្លែងទាស់ភ្នែកទេបាទអឺចាំមើលខ្ញុំឲ្យបងប្អូនមើលសាក់ស៊ីផ្នែកខាងក្រោយ បាទពួកខ្ញុំធ្វើវីដេអូបង្ហាញបាទពិតពិតយើងអត់លាក់លៀមទេអឺសាក់ស៊ីគេឡើងហើយហើយបូមអាល្អទេអាហ្នឹងបាទបំពាក់បូមល្អឡាខ្លះខូចអស់ហើយបូមតែនេះនៅទាំងអស់បាទនេះសិទ្ធិឡើងហើយហើយបងប្អូនមើលសាក់ស៊ីបាទនេះសាក់ស៊ីវានៅខ្ចីបាទវាប្រភេទឡានកម្ររកបានតែនៅសភាពស្អាតបងប្អូនឃើញហ្នឹងនោះ បាទបាទហើយសម្រាប់ខ្ញុំអឺឡានមកសភាពបែបណាខ្ញុំជម្រាបបងប្អូនបែបហ្នឹងហើយខ្ញុំបានធ្វើអីខ្លះក៏ខ្ញុំបានជម្រាបបងប្អូនទៅតាមហ្នឹងដែរយើងអត់លាក់លៀមទេបាទហើយឡានពួកប្រភេទនេះតឡាពិសេសបងប្អូនតឡាពិសេសណាស់បាទខ្ញុំទិញចូលបើស្ទើគឺខ្ញុំអត់ទិញទេបងប្អូនបាទខ្ញុំអត់កាត់ចូលទេបើឡានស្ទើបងប្អូនបាទដោយសារអីអត់ឲ្យពិបាកដល់បងប្អូនទេ នេះអឺសំពុកថ្មីបាទហើយបងប្អូនមើលជាងអីបាននៅទាំងអស់ហ្នឹងបាទឃើញទេបាទខ្ញុំអូនេះបើកដំបូងខាងនេះបងប្អូននេះបងប្អូនអឺម៉ាស៊ីនខ្ញុំបានសម្អាតហើយស្អាតហើយបាទហើយនេះលេខផនកលៀងបាំងមកវានៅទាំងអស់បាទលេខទូលេខនៅទាំងអស់អានេះម៉ាស៊ីនធំណាបាទ ម៉ាស៊ីនវាស្ងួតទេដោយសារខ្ញុំអឺ លាងឲ្យកុំឲ្យមានប្រឡាក់ធូលីបាទនេះជូតចេញគឺខ្ញុំបាញ់ប្រេងសុទ្ធឲ្យវាអស់ធូលីដែលជាប់នឹងផងយើងហ្នឹងបាទហើយអស់តែប៉ុណ្្នឹងឯងអាគុយថ្មីអត់ដោះក្បាលអាគុយចោលទេណាបាទខ្ញុំឡានខ្ញុំទាំងអស់យ៉ាងឯងសវប្រាំងអីនៅស្អាតទាំងអស់បាទភ្លើងគឺច្បាស់គ្រប់គ្រាន់ម៉ាស៊ីនជាក់មានបាទជាក់ បាទបងប្អូនតម្រូវការតំណតំណងមកណាបងប្អូនបាទទីតាំងនៅបាត់ដំបងហើយបងប្អូននៅតាមបណ្ដាខេត្តអាចអញ្ជើញរវល់អាច call តាមវីដេអូមើលបានខ្ញុំនឹង call តាមវីដេអូមកបាទខ្ញុំនឹងធ្វើការទំនាក់ទំនងជាមួយបងប្អូនបានតាមណាក៏បានដែរបាទបាទវីដេអូក៏បានតាម Telegram ក៏បានតេក៏បាន chat ក៏បានបងតាម Facebook ក៏បានដែរខ្ញុំឲ្យបងប្អូនមើលឲ្យច្បាស់ ហើយតាមយើងអាចយកជូនបងប្អូនបានទៅតាមបណ្ដាខេត្តបាទបាទអរគុណច្រើនបងប្អូនអរគុណ។